កម្ពុជាឆ្នាំ2022ឆ្នាំ2022គឺជាឆ្នាំទី4នៃការអនុវត្តកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលសម្រាប់នីតិកាលទី6របស់រដ្ឋសភាឆ្នាំ2018-2023 ឆ្នាំ2022នេះក៏ជាឆ្នាំដែលកម្ពុជាត្រូវស្ថិតនៅក្រោមការគំរាមកំហែងនិងផលប៉ះពាល់ពីវិបត្តិនៃជំងឺ COVID-19 ជាឆ្នាំដែលកម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងទី41និងកិច្ចប្រជុំកំពូលពាក់ព័ន្ធក្នុងបរិការដែលសភាពការតំបន់និងអន្តរជាតិមានការវិវត្តយ៉ាងឆាប់រហ័សនិងស្មុគស្មាញទោះជាយ៉ាងណាក៏ដោយក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលនៃគណបកប្រជាជនកម្ពុជាកម្ពុជាបានបន្តសម្រេចនៅសមិទ្ធផលចរើនជាទីមោទនៈជោគជ័យដ៏ធំក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 រាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ដឹកនាំយុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺ COVID-19នឹងទទួលបានជោគជ័យយ៉ាងធំធេងដោយឆ្លងកាត់4ដំណាក់កាលគឺទី1ការប្រយុទ្ធនិងទប់ស្កាត់ការឆ្លងជំងឺចូលក្នុងសហគមន៍ពីខែមីនាឆ្នាំ2020ដល់ដំណាច់ខែតុលាឆ្នាំ2020ទី2ការគ្រប់គ្រងការឆ្លងរាលដាលជំងឺ COVID-19 ចូលក្នុងសហគមន៍ពីខែវិច្ឆិកាឆ្នាំ2020ដល់ថ្ងៃទី20ខែកុម្ភៈឆ្នាំ2021ទី3ការបង្កើតភាពស៊ាំក្នុងសហគមន៍ប្រឆាំងជំងឺ COVID-19 តាមរយៈការអនុវត្តយុទ្ធនាការជាតិចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 គួបផ្សំជាមួយនឹងការបន្តគ្រប់គ្រងការឆ្លងរាលដាលជំងឺ COVID-19 ចូលសហគមន៍ពីថ្ងៃទី20កុម្ភៈឆ្នាំ2021រហូតដល់ដំណាច់ខែតុលាឆ្នាំ2021និងទី4ការបើកដំណើរការប្រទេសពេញលេញឡើងវិញលើគ្រប់វិស័យនឹងការរស់នៅជាមួយ COVID-19 តាមគន្លងប្រកដីភាពថ្មីចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021ភាពជោគជ័យលើការបើកប្រទេសឡើងវិញនេះអាស្រ័យដោយកត្តាសំខាន់4គឺទី1កម្ពុជាសម្រេចបានជោគជ័យលើការចាក់វ៉ាក់សាំងដែលបង្កើតបានភាពស៊ាំក្នុងសហគមន៍កាត់បន្ថយបានអត្រាមរណភាពកាត់បន្ថយបានការវិវត្តនៃជំងឺឈានទៅរកភាពធ្ងន់ធ្ងរឬការឆ្លងតែមិនធ្ងន់ធ្ងរទី2ការពង្រឹងបានសមត្ថភាពព្យាបាលនិងភាពម្ចាស់ការក្នុងការត្រៀមរួចជាស្រេចក្នុងករណីមានការឆ្លងរាលដាលជំងឺ COVID-19 ក្នុងទ្រង់ទ្រីធំជាយថាហេតុទី3យើងមានការយល់ដឹងកាន់តែច្បាស់អំពីជំងឺ COVID-19 និងមានបទពិសោធន៍ក្នុងការទប់ស្កាត់និងគ្រប់គ្រងការឆ្លងរាលដាលនៃជំងឺនេះនិងទី4ប្រជាជនមានការយល់ដឹងកាន់តែច្បាស់អំពីរបៀបរស់នៅនិងការការពារខ្លួនពីការឆ្លងជំងឺ COVID-19 ជោគជ័យនៃកិច្ចនានាការជាតិចាក់វ៉ាក់សាំងអាស្រ័យដោយទី1ការដឹកនាំមានភាពច្បាស់លាស់ទាំងការគិតគូរទាំងយន្តការអនុវត្តនិងការកំណត់អំពីយុទ្ធសាស្ត្រវាក់សាំងទី2កំណត់យកសាធារណរដ្ឋប្រជាមានិតចិនជាបង្អែកយុទ្ធសាស្ត្រឯប្រភពផ្សេងទៀតគឺជាប្រភពគ្រប់គ្រងសម្រាប់ការផ្គត់ផ្គង់វាក់សាំងទី3មានសាច់ប្រាក់សន្សំគ្រប់គ្រាន់នៅក្នុងដៃសម្រាប់ការបញ្ជាទិញវាក់សាំងទី4មានធនធានមនុស្សគ្រប់គ្រាន់រួមជាមួយការទទួលខុសត្រូវខ្ពស់របស់អាជ្ញាធរថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិសម្រាប់ដំណើរការចាក់វ៉ាក់សាំងនិងទី5ការចូលរួមពីសំណាក់ប្រជាជនមកទទួលការចាក់វ៉ាក់សាំងនិងការជួយឧបត្ថម្ភគាំទ្រដើម្បីទិញវ៉ាក់សាំងឆ្លងតាមយុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺ COVID-19 បានបង្ហាញច្បាស់អំពីសមត្ថភាពរបស់រាជរដ្ឋាភិបាលក្នុងការគ្រប់គ្រងសភាពការទូទៅក្នុងកលៈទេសៈដែលប្រទេសជាតិត្រូវប្រឈមនឹងមហន្តរាយ
នៃសុខភាពសាធារណៈព្រមទាំងកិច្ចខិតខំប្រឹងប្រែងប្រកបដោយវីរភាពរបស់ក្រុមគ្រូពេទ្យមន្ត្រីសុខាភិបាលអញ្ញាធរដែនដីកងកម្លាំងប្រដាប់អាវុធរួមទាំងសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ដែលបានលះបង់អស់កម្លាំងកាយកម្លាំងចិត្តក្នុងការបម្រើប្រជាជននៅលើសមរភូមិប្រយុទ្ធប្រឆាំងជំងឺ COVID-19 ព្រះមហាក្សត្រសម្ដេចម៉ែនិងប្រជាជនគ្រប់មជ្ឈដ្ឋានបានបរិច្ចាគធនធានចូលរួមជាមួយរាជរដ្ឋាភិបាលដែលសកម្មភាពនេះបង្ហាញឲ្យឃើញអំពីវប្បធម៌នៃការចែករំលែកជាប្រពៃណីដ៏ល្អយូរលង់មកហើយរបស់ប្រជាជនកម្ពុជាក្នុងការចូលរួមពង្រឹងខឿនការពារសុខភាពរបស់ប្រជាជនជោគជ័យនៃការពង្រឹងកិច្ចគាំពារសង្គមធានាបានរឹងមាំស្ថិរភាពជីវភាពសេដ្ឋកិច្ចសង្គមកម្ពុជាការរីករាលដាលនៃជំងឺ COVID-19 បានយាយីដល់សុខភាពសាធារណៈនិងជីវភាពរស់នៅរបស់ប្រជាជនទូទៅជាពិសេសប្រជាជនក្រីក្រនិងក្រុមជនងាយរងគ្រោះរាជរដ្ឋាភិបាលបានដាក់ឲ្យអនុវត្តនូវកម្មវិធីនិងវិធានការអន្តរាគមន៍បានទាន់ពេលវេលាចំគោលដៅនិងមានប្រសិទ្ធភាពស្របជាមួយយន្តការនៃការគាំពារសង្គមដែលរួមមានប្រព័ន្ធជំនួយសង្គមនិងប្រព័ន្ធសន្តិសុខសង្គមបានរួមចំណែកយ៉ាងខ្លាំងក្នុងការរក្សាលំនឹងជីវភាពរបស់ប្រជាជនពិសេសជនក្រីក្រជនងាយរងគ្រោះនិងកម្មករនិយោជិតនៅក្នុងស្ថានភាពដ៏លំបាកនេះព្រមទាំងកាត់បន្ថយផលប៉ះទង្គិចពីជំងឺ COVID-19 មកលើស្ថានភាពសង្គមសេដ្ឋកិច្ចកម្ពុជារាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវវិធានការអន្តរាគមន៍សង្គមសេដ្ឋកិច្ចចំនួន10ជុំក្នុងរយៈពេល25ខែចាប់ពីថ្ងៃទី24ខែមិថុនាឆ្នាំ2020ដល់ថ្ងៃទី24ខែកក្កដាឆ្នាំ2022ការអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ COVID-19 បានផ្តល់ការគាំទ្រនិងសម្រួលជីវភាពគ្រួសារក្រីក្រនិងងាយរងគ្រោះដែលមានបានសមត្ថភាពប្រមាណជាង68ម៉ឺនគ្រួសារមានសមាជិក2,700,000នាក់ចំណាយថវិកាសរុបប្រមាណ744,000,000ដុល្លាររួមចំណែកកាត់បន្ថយអត្រាភាពក្រីក្រនៅកម្ពុជាបានប្រមាណ2.7%ក្នុងឆ្នាំ2020និង3.4%ក្នុងឆ្នាំ2021រាជរដ្ឋាភិបាលបានត្រៀមកញ្ចប់ថវិកា800,000,000ដុល្លារសម្រាប់ជួយដល់ប្រជាពលរដ្ឋក្រីក្រនិងងាយរងគ្រោះដើម្បីដោះស្រាយវិបត្តិផ្សេងៗរួមទាំងការជំរុញការស្ដារសេដ្ឋកិច្ចឡើងវិញនៅក្នុងគោលនយោបាយគាំពារសង្គមនេះដែរគិតត្រឹមពាក់កណ្ដាលខែធ្នូរាជរដ្ឋាភិបាលបានចាប់ផ្ដើមបើកផ្ដល់ប្រាក់ឧបត្ថម្ភដល់ប្រជាពលរដ្ឋងាយរងហានិភ័យដោយសម្ពាធអតិផរណានិងផលប៉ះពាល់ធ្ងន់ធ្ងរពីគ្រោះទឹកជំនន់លើកដំបូងក្រុមគ្រួសារដែលងាយរងហានិភ័យដោយសម្ពាធអតិផរណានិងប៉ះពាល់ធ្ងន់ធ្ងរពីគ្រោះទឹកជំនន់ហើយត្រូវបានកំណត់អត្តសញ្ញាណរួចដែលត្រូវបើកផ្ដល់ប្រាក់ឧបត្ថម្ភលើកដំបូងមានចំនួន736,000គ្រួសារស្មើនឹងប្រជាពលរដ្ឋ1,300,000នាក់ដែលរាជរដ្ឋាភិបាលត្រូវចំណាយការឧបត្ថម្ភប្រមាណ15,000,000ដុល្លារសម្រាប់ការបើកផ្ដល់លើកដំបូងនេះការពីបានរឹងមាំរបបរាជានិយមការលើកស្ទួយលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពរបស់ប្រជាជននិងការគោរពច្បាប់ទោះបីសង្គមជាតិត្រូវប្រឈមនឹងផលប៉ះពាល់ពីវិបត្តិ COVID-19 ក្តីរាជរដ្ឋាភិបាលកម្ពុជានៅតែបន្តខិតខំលើកកម្ពស់ការការពារយ៉ាងរឹងមាំនៅរបបរាជានិយមអាស្រ័យធម្មនុញ្ញការពាររាជបល្ល័ង្កការពារព្រះមហាក្សត្រ
ខិតខំការពារលើកម្ពស់លទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពនិងការអនុវត្តនីតិរដ្ឋយ៉ាងសកម្មនិងរស់រវើកសិទ្ធិជាមូលដ្ឋានរបស់ប្រជាជនត្រូវបានការពារនិងលើកស្ទួយជាពិសេសសិទ្ធិរស់រានមានជីវិតសិទ្ធិទទួលបានការគាំពារផ្នែកសង្គមកិច្ចនិងសិទ្ធិប្រកបមុខរបររៀនសូត្រជាដើមការចុះបញ្ជីគណៈបកនយោបាយនានាក៏ត្រូវបានធ្វើឡើងស្របតាមគោលការណ៍ច្បាប់ផងដែរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី5ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022ដោយមានគណៈបកនយោបាយចំនួន17បានចូលរួមធ្វើការប្រកួតប្រជែងបានប្រព្រឹត្តទៅដោយជោគជ័យក្នុងបរិយាកាសអភិក្រិតសេរីគ្មានការគំរាមកំហែងនិងរំលោភបំពានបានឡើយគណៈបកប្រជាជនកម្ពុជាបានទទួលសម្លេងគាំទ្រស្មើនឹង74កណ្ដោសញ្ញា 32% នៃអ្នកដែលបានទៅបោះឆ្នោតនិងទទួលបានអាសនៈ9376ស្មើនឹង80កណ្ដោសញ្ញា 67% ក្នុងនោះទទួលបានអាសនៈមេឃុំចៅសង្កាត់ចំនួន1648ស្មើនឹង99កណ្ដោសញ្ញា 76% ឆ្លងតាមរយៈជ័យជំនះនេះគណៈបកប្រជាជនកម្ពុជាកាន់តែបង្កើនបានប្រៀបខ្លាំងប្រៀបឈ្នះនិងឧត្តមភាពក្នុងដំណើរឆ្ពោះទៅដណ្ដើមជោគជ័យក្នុងការជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7ខាងមុខនេះទៀតពាក់ព័ន្ធនឹងលំហសេរីភាពក្នុងការធ្វើនយោបាយគិតត្រឹមដំណាច់ខែកក្កដាឆ្នាំ2022ក្នុងចំណោមបុគ្គលទាំង118រូបជាអតីតថ្នាក់ដឹកនាំនៃអតីតគណៈបកសង្គ្រោះជាតិដែលត្រូវបានហាមឃាត់មិនអោយធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំតាមអំណាចសាលាការតុលាការកំពូលមានបុគ្គល33រូបបានទទួលនីតិសម្បទាសិទ្ធិធ្វើនយោបាយឡើងវិញរយៈពេលនៃការហាមឃាត់មិនអោយធ្វើសកម្មភាពនយោបាយរបស់អតីតថ្នាក់ដឹកនាំអតីតគណៈបកសង្គ្រោះជាតិត្រូវផុតកំណត់នៅខែវិច្ឆិកាឆ្នាំ2022ការពៀបានយ៉ាងគុតមុតនៅសន្តិភាពស្ថិរភាពនយោបាយដែលជាមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍនិងការរស់នៅដល់សុខសែមខ្សានរបស់ប្រជាជនមិនអនុញ្ញាតឲ្យកម្លាំងណាមួយមកបំផ្លាញបានឡើយទិសឡៅអគុណសន្តិភាពខ្ញុំស្រឡាញ់សន្តិភាពមានសន្តិភាពទើបមានការអភិវឌ្ឍនិងមានអ្វីៗទាំងអស់បានលន់ឮយ៉ាងរន្ទឺនៅគ្រប់ទិសទីនៃមាតុភូមិកម្ពុជាឆ្លាក់ជាប់ក្នុងក្រអៅបេះដូងនិងជ្រួតជ្រាបយ៉ាងជ្រៅនៅក្នុងមនសិការរបស់ប្រជាជនដែលជាកម្លាំងជាមូលដ្ឋានក្នុងការថែរក្សាសន្តិភាពឲ្យមានភាពឋិតថេរគង់វង្សជានិរន្តរ៍ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចមានការរីកចម្រើនប្រកបដោយចីរភាពសមធម៌និងបរិយាប័ន្នដោយសារការដាក់ចេញនូវវិធានការប្រកបដោយប្រសិទ្ធភាពនិងទាន់ពេលវេលារាជរដ្ឋាភិបាលបានទប់ស្កាត់ការរីករាលដាលនៃជំងឺឆ្លង COVID-19 រក្សាបានស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងបានជួយគាំពារអាជីវកម្មនិងប្រជាជនក្រីក្រដែលរងផលប៉ះពាល់ខ្លាំងនៅឆ្នាំ2022សេដ្ឋកិច្ចកម្ពុជាត្រូវបានរំពឹងថានឹងមានកំណើន5កណ្ដាលសញ្ញា 4% ដែលត្រូវបានជំរុញដោយការងើបឡើងនៃសេដ្ឋកិច្ចសកលនិងតម្រូវការក្នុងស្រុកស្ថិរភាពថ្លៃនិងអត្រាប្តូរប្រាក់ត្រូវបានរក្សាឲ្យមានស្ថិរភាពអត្រាអតិផរណាថិតក្នុងកម្រិតទាបស្របតាមក្របខ័ណ្ឌគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលដែលមានអត្រា2កណ្ដោសញ្ញា 6% អត្រាប្តូរប្រាក់រៀលធៀបនឹងដុល្លារមានកម្រិតជាមធ្យមត្រឹម4071រៀលទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការជាមួយអន្តរជាតិកាន់តែត្រូវបានលើកកម្ពស់ទូនីតិរបស់កម្ពុជាកាន់តែត្រូវបានលើកកម្ពស់នៅលើឆាកអន្តរជាតិរាជរដ្ឋាភិបាលរក្សាបានយ៉ាងរឹងមាំនៅឯករាជ្យ
ក្នុងរាល់សក្តិសម្រាប់របស់កម្ពុជាលើបន្ទាត់នយោបាយក្នុងនិងក្រៅប្រទេសប្រកាន់ខ្ជាប់ខ្ជួននូវគោលការណ៍អភិក្រិតអចិន្ត្រៃយ៍មិនជលបសម្ព័ន្ធរួមរស់ដោយសន្តិសហវិជ្ជមានជាមួយបណ្ដាប្រទេសទាំងអស់លើសកលលោកនិងដោះស្រាយរាល់បញ្ហាដោយសន្តិវិធីគោរពផលប្រយោជន៍គ្នាទៅវិញទៅមកតាមរយៈការអនុវត្តនយោបាយការបរទេសសម្ដៅរកការបង្កើនមិត្តខាងក្រៅកសាងទំនាក់ទំនងដោយប្រយ័ត្នប្រយែងខ្ពស់ការពីឯករាជ្យអធិបតេយ្យបូរណភាពទឹកដីឲ្យបានគង់វង្សប្រឆាំងដាច់ខាតការជ្រៀតជ្រែករបស់បរទេសចូលកិច្ចការផ្ទៃក្នុងកម្ពុជានិងមិនអោនក្បាលចំពោះការដាក់សម្ពាធណាមួយពីខាងក្រៅថែរក្សាបានសន្តិភាពសន្តិសុខស្ថិរភាពនយោបាយសន្តិភាពសុវត្ថិភាពសង្គមបានរឹងមាំក្នុងនាមជាប្រធានអាស៊ានបដូវវេនឆ្នាំ2022កម្ពុជាបានដឹកនាំកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងទី41ព្រមទាំងកិច្ចប្រជុំកំពូលពាក់ព័ន្ធទទួលបានជោគជ័យយ៉ាងធំធេងដោយឡែកកិច្ចប្រជុំអន្តរសភាអាស៊ានអាយប៉ាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានសភាបណ្ដាប្រទេសសមាជិកអាយប៉ាក៏បានប្រព្រឹត្តទៅដោយជោគជ័យតាមរយៈព្រឹត្តិការណ៍នេះបានធ្វើឲ្យកិត្តិស័ព្ទនិងកិត្យានុភាពនៃព្រះរាជាណាចក្រកម្ពុជាកាន់តែត្រូវបានលើកកម្ពស់ថែមទៀតនៅលើឆាកអន្តរជាតិជោគជ័យនៃព្រឹត្តិការណ៍ដ៏សំខាន់នេះបានឆ្លុះបញ្ចាំងឲ្យឃើញថាកម្ពុជាជាប្រទេសដែលមានសុខសន្តិភាពពេញលេញសន្តិសុខសណ្ដាប់ធ្នាប់ត្រូវបានធានាយ៉ាងរឹងមាំកម្ពុជាគ្រប់គ្រងបានល្អការឆ្លងរាតត្បាតនៃជំងឺ COVID-19 ដែលបង្កលក្ខណៈសម្បត្តិសម្រាប់ការរៀបចំព្រឹត្តិការណ៍អន្តរជាតិដ៏មានសារៈសំខាន់នេះនិងផ្ដល់នូវជំនឿទុកចិត្តសម្រាប់អ្នកចូលរួមផងនោះដែរជោគជ័យក្នុងនាមជាប្រធានអាស៊ានបដូវវេនសម្រាប់ឆ្នាំ2022បានធ្វើឲ្យកិត្យានុភាពនិងឧត្តមភាពនៃព្រះរាជាណាចក្រកម្ពុជាកាន់តែត្រូវបានលើកកម្ពស់នៅលើឆាកអន្តរជាតិការរៀបចំបានដោយជោគជ័យនៃព្រឹត្តិការណ៍អន្តរជាតិលំដាប់ខ្ពស់បែបនេះគឺដោយសារប្រទេសកម្ពុជាមានសុខសន្តិភាពពេញលេញរក្សាបានយ៉ាងល្អប្រសើរក្រៃលែងនៅសន្តិសុខសណ្ដាប់ធ្នាប់ការការពារនិងគ្រប់គ្រងបាននៅការឆ្លងរាតត្បាតនៅជំងឺ COVID-19 ទាំងអស់នេះក៏ដោយសាររាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចនាយកហ៊ុនសែនដាក់ចេញនូវគោលនយោបាយបានត្រឹមត្រូវបំរើឲ្យឧត្តមប្រយោជន៍ជាតិយ៉ាងខ្ពង់ខ្ពស់ព្រមទាំងមានការចូលរួមគាំទ្រយ៉ាងសកម្មពីសំណាក់ប្រជាជនកម្ពុជាទាំងក្នុងនិងក្រៅប្រទេសចំពោះការដឹកនាំដ៏ឆ្លៀវវៃរបស់សម្ដេចនាយកជួរអ្វីដែលគួរឲ្យមានមោទនភាពជាទីបំផុតនោះគឺដំណើរអញ្ជើញមកដល់នឹងការស្នាក់នៅប្រកបដោយសុខសុវត្ថិភាពរបស់ប្រមុខរដ្ឋាភិបាលរួមទាំងមេដឹកនាំនៃប្រទេសមហាអំណាចទាំងក្នុងតំបន់និងលើពិភពលោកយើងបានធ្វើការសង្កេតប្រកបដោយមោទនភាពយ៉ាងក្រៃលែងចំពោះប្រមុខរដ្ឋាភិបាលនៃប្រទេសខ្លះរួមទាំងប្រទេសមហាអំណាចផងបានបង្ហាញនូវអកប្បកិរិយាដោយជំនឿទុកចិត្តយ៉ាងក្រៃលែងទៅលើការរក្សានិងធានាបាននូវសន្តិភាពនិងសុវត្ថិភាពតាមរយៈការជួបសំណេះសំណាលជាមួយប្រជាជនសាមញ្ញនៅទីសាធារណៈការបង្ហាញអំពីអារម្មណ៍និងមនោសញ្ចេតនារបស់ខ្លួនចំពោះសម្រស់ដ៏ស្រស់ត្រកាលនៃមាតុភូមិកម្ពុជានិងការសម្ដែងចេញពីបេះដូងនៅការកោតសរសើរមិនដាច់ពីមាត់អំពីសមត្ថភាពរបស់កម្ពុជាក្នុងការទទួលរៀបចំប្រកបដោយជោគជ័យនៃកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធព្រមទាំងភាពប៉ិនប្រសប់ក្នុងការសម្របសម្រួលរាល់លើបញ្ហានានាក្នុងការរកដំណោះស្រាយដោយសន្តិវិធីការយោគយល់និងភាពជឿទុកចិត្តគ្នាទៅវិញទៅមកប្រជាជនកម្ពុជាទូទាំងប្រទេសបានសម្ដែងនូវការកោតសរសើរយ៉ាងខ្លាំងចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឆ្លៀវវៃនិងប៉ិនប្រសប់
របស់សម្ដេចតេជោហ៊ុនសែនដែលបានធ្វើឲ្យកិត្តិស័ព្ទនិងកិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាកាន់តែល្បីរន្ទឺនៅលើឆាកអន្តរជាតិហើយតាមរយៈនេះក៏បានឆ្លុះបញ្ចាំងឲ្យឃើញអំពីសមត្ថភាពរបស់កម្ពុជាក្នុងការចូលរួមចំណែកដ៏ធំធេងក្នុងការដោះស្រាយរាល់បញ្ហាអន្តរជាតិធំធំនិងប្រកបដោយភាពស្មុគស្មាញតានតឹងទាំងក្នុងក្របខ័ណ្ឌតំបន់និងក្របខ័ណ្ឌសកលប្រជាជនកម្ពុជាសូមសន្យាគាំទ្រជានិច្ចចំពោះគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជានិងបន្តគាំទ្រដោយគ្មានងាករេចំពោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាដើម្បីដឹកនាំប្រទេសជាតិឲ្យមានការរីកចម្រើនคล้ายទៅជាអរិយប្រទេសដ៏រុងរឿងជាពិសេសឆ្នាំ2023ខាងមុខនេះឆ្នាំ2023គឺជាឆ្នាំនៃជ័យជំនះនៃសន្តិភាពនិងការអភិវឌ្ឍន៍